បងអូនថ្ងៃនេះខ្ញុំអត់បានទៅលក់ទេគឺខ្ញុំសម្រាប់នៅផ្ទះមួយថ្ងៃរៀបចំចក្រានបាយដោយសារតែនៅខាងក្រោយផ្ទះខ្ញុំហ្នឹងគេធ្វើផ្ទះបាញ់ថ្នាំបាញ់អីចឹងវាហុយមែនតើបងអូនដល់ពេលហុយយើងទៅញ៉ៃញ៉ៃគាត់ថាថ្ងៃហ្នឹងឈប់មួយថ្ងៃសម្រាប់ហើយក៏ឆ្លៀតពេលរៀបចំគ្រឿងទេសខ្លះទិញថែមហើយខ្ញុំស្ដាប់ YouTube គេថាទិញខ្ទឹមក្រហមខ្ទឹមសពយួរនៅចក្រានបាយចឹងធ្វើឲ្យផ្ទះបាយយើងមានម្ហូបហូបគ្រប់គ្រាន់មែនណាគេប្រាប់ថាក្នុង YouTube អញ្ចឹងមែនហ្នឹងហើយឥឡូវខ្ញុំណាមួយខ្ទឹមសពេលពយួរនៅចក្រានបាយឬមុខផ្ទះបងប្អូនឃើញទេយើងទៅស្រុកទៅសម័យបុរាណអីឃើញចាស់គាត់ពយួរខ្ទឹមសនៅមុខទ្វារឬនៅសនៅអីចឹងណានឹងអញ្ចឹងយើងកុំឲ្យខ្វះខ្ទឹមអំបិលខ្ទឹមម្រេចអីហ្នឹងគ្រឿងទេសយើងហ្នឹងគឺត្រូវមានអញ្ចឹងខ្ញុំទិញមួយមុខ1គីឡូ1គីឡូមកទុកស្លផងហើយ1គីឡូមានតងខ្ញុំយកមកចងធ្វើពយួរហ្នឹងហើយអញ្ចឹងឥឡូវនេះខ្ញុំរៀបចំជាមួយនឹងទៅនឹងទៅទិញពងមាន់ពងទាហើយនិងពងមាន់ស្រែហ្នឹងយើងទុកញ៉ាំពេលព្រឹកហើយពងមាន់ហើយនឹងពងទាហ្នឹងខ្ញុំទិញយកមកធ្វើនំខ្ញុំរៀនធ្វើនំបងប្អូនអរគ្នាចាអញ្ចឹងមួយថ្ងៃខ្ញុំចេះតែរៀនធ្វើអីតិចចឹងទៅឲ្យចេះនេះចេះនោះចឹងណាគ្រាន់ធ្វើញ៉ាំហ្នឹងហើយឥឡូវខ្ញុំទៅរកខ្សែសិនទៅរកខ្សែមកចងខ្ទឹមដើម្បីពយួរឲ្យគេថាពយួរខ្ទឹមសអញ្ចឹងបងប្អូនគឺបណ្ដេញជាមួយនឹងចង្រៃបណ្ដេញខ្មោចព្រាបិសាចចង្រៃឧបទ្រពអីហ្នឹងណាគឺបណ្ដេញចាអញ្ចឹងយើងចងទៅដើម្បីឲ្យផ្ទះយើងមើលទៅមានសោភ័ណភាពធ្វើម្ហូបអីចឹងសបាយអញ្ចឹងដែរណាបងអូនឥឡូវខ្ញុំចងខ្សែនេះយើងដឹងថាចងមិនចេះរនឹកទៅឥឡូវយកចង្កឹះមួយខ្ញុំចងផ្អោបចឹងជាមួយខ្ញុំចង1គីឡូបានហ្នឹងហើយបានស្អាតអត់តោះហើយថ្ងៃនេះគឺខ្ញុំថតពីសកម្មភាពខ្ញុំនៅផ្ទះមួយថ្ងៃគឺដូចអត់តលេចឹងបងប្អូនអើយយើងទៅសាលរវល់លក់ដូរហើយឥឡូវមកផ្ទះគឺរវល់ការងារផ្ទះក៏ទៅរវល់មែនតើតែយើងត្រូវតែធ្វើណាមួយស្រឡាញ់ចូលចិត្តចង់ធ្វើឲ្យពេលយើងធ្វើចឹងទៅយើងក៏សប្បាយចិត្តចឹងណាបងប្អូនអរគ្នាឥឡូវខ្ញុំចាប់ផ្ដើមចងដូចចងតបែកចឹងសម័យឃើញកាលមុនខ្ញុំលក់តបែកហ្នឹងហើយយកមកចងចាំមើលនៅពេលដែលខ្ញុំចងឲ្យស្អាតប៉ុណ្ណាចឹងវីដេអូនេះវាប៉ុណ្ណឹងចាំមើលខ្ញុំចងនៅវីដេអូក្រោយបងប្អូនអរគ្នាមើលតែពេលចងទៅគឺស្អាតបានប៉ុណ្ណាហ្នឹងហើយតោះចាំជួបគ្នាវីដេអូក្រោយទៀតណា។